ាស្ត្រវត្តទី18ព្រះរាជាខ្មែរមួយអង្គគឺព្រះជ័យជេស្តាអង្គស៊ូបានឡើងគ្រងរាជ4ដងកាលដែលព្រះអង្គឡើងសោយរាជនិងដាក់រាជជាច្រើនលើកច្រើនសារនេះបានបណ្ដាលឲ្យកើតមានសង្គ្រាមរវាងគ្នាឯងនៅក្នុងស្រុកនិងបង្កលក្ខណៈឲ្យជនបរទេសឆ្លៀតលូកដៃចូលទៅក្នុងកិច្ចការផ្ទៃក្នុងខ្មែរឥតឈប់ឈរផងចាជាបន្តទៅនេះសូមអញ្ជើញលោកលានាងស្ដាប់សេចក្តីរាយការណ៍របស់លោកជុនច័ន្ទបុត្ររៀបរាប់ជូននៅប្រវត្តិសាស្ត្រខ្មែរក្នុងរាជលើកទី1របស់ព្រះស្រីធម្មរាជារាមាធិបតីនិងរាជលើកទី4របស់ព្រះជ័យជេស្តាអង្គស៊ូរាជលើកទី1របស់ព្រះស្រីធម្មរាជារាមាធិបតីព្រះជ័យជេស្តាអង្គស៊ូបានបញ្ចប់រាជទី3របស់ព្រះអង្គដោយបានដាក់រាជហើយបង្វែររាជនោះមកឲ្យព្រះស្រីធម្មរាជជាព្រះរាជបុត្រារបស់ព្រះអង្គដែលមានព្រះជន្មប្រមាណ12ឬ13ព្រះវស្សាឲ្យឡើងសោយរាជស្នងនៅព្រះរាជវាំងភ័ក្រខេត្តពោធិ៍សាត់ដែលមានព្រះនាមក្នុងរាជថាព្រះបាទសម្តេចព្រះរាជអង្ការព្រះស្រីធម្មរាជារាមាធិបតីក្នុងរាជការលើកទី1របស់ព្រះបាទស្រីធម្មរាជារាមាធិបតីនេះមានការបះបោររបស់ពួកសម្រែដឹកនាំដោយមេម្នាក់ឈ្មោះកាហៀងនៅស្រុកកូឡូប៉ាចុងខេត្តពោធិ៍សាត់ដែលបះតាំងខ្លួនជាស្ដេចបង្កបានស្ម័គ្របពួកជាច្រើនព្រះស្រីធម្មរាជារាមាធិបតីបានបញ្ជាឲ្យមន្ត្រីមេទ័ពរបស់ព្រះអង្គលើកទ័ពទៅវាយបង្ក្រាបពួកបះបោរទាំងនោះរហូតបានជោគជ័យរៀបរយស្រុកឲ្យមានសណ្ដាប់ធ្នាប់ល្អឡើងវិញចំណែកខាងកាហៀងជនជាតិសម្រែដែលជាមេបះបោរហើយតាំងខ្លួនជាស្ដេចនោះត្រូវគេចាប់ខ្លួនបានហើយត្រូវដាក់ទោសប្រហារជីវិតបង់ហើយស្ម័គ្របពួករួមកំណត់ក្បត់ទាំងប៉ុន្មានត្រូវបានព្រះបាទស្រីធម្មរាជារាមាធិបតីបញ្ចូលជាពលរក្សាប្រាសាទមហានគរវត្តទាំងអស់នៅឆ្នាំ1703ព្រះស្រីធម្មរាជារាមាធិបតីទ្រង់បាននាំព្រះរាជវង្សានុវង្សសេនាមុខមន្ត្រីយាងចេញពីព្រះរាជវាំងភ័ក្រខេត្តពោធិ៍សាត់មកគង់នៅរាជវាំងក្នុងរាជធានីឧដុង្គមានជ័យវិញក្នុងរាជលើកទី1របស់ព្រះស្រីធម្មរាជារាមាធិបតីនេះបើតាមឯកសាររបស់លោកឌូហ្វាងមឺនីនិងលោកត្រាងងារនិយាយថាព្រះអង្គទ្រង់សោយរាជបានតែ1ឆ្នាំក៏ទ្រង់បង្វែររាជសម្បត្តិថ្វាយទៅព្រះរាជបិតាវិញក៏ប៉ុន្តែឯកសារព្រះរាជពង្សាវតារមហាបុរសខ្មែរបញ្ជាក់ថាព្រះអង្គសោយរាជបាន4ឆ្នាំទើបព្រះស្រីធម្មរាជារាមាធិបតីផ្ទេររាជសម្បត្តិថ្វាយទៅព្រះបិតាគឺព្រះបាទជ័យជេស្តាអង្គស៊ូវិញដែលព្រះអង្គត្រូវឡើងសោយរាជជាលើកទី4រាជលើកទី4របស់ព្រះជ័យជេស្តាអង្គស៊ូក្រោយពីព្រះស្រីធម្មរាជារាមាធិបតីដាក់រាជទៅព្រះជ័យជេស្តាអង្គស៊ូទ្រង់ឡើងសោយរាជបន្តពីព្រះរាជបុត្ររបស់ព្រះអង្គនៅរាជធានីឧដុង្គជារាជលើកទី4និងចុងក្រោយបង្អស់របស់ព្រះអង្គនៅរាជចុងក្រោយរបស់ព្រះអង្គនេះប្រមាណឆ្នាំ1704នៃគ្រិស្តសករាជព្រះរាជវង្សានុវង្សលាវមួយដែលត្រូវបានលាវមួយក្រុមទៀតបះបោរវាយដណ្ដើមរាជសម្បត្តិហើយបង្កជាសង្គ្រាមផ្ទៃក្នុងតាំងពីឆ្នាំ1700នោះមកបាននាំពួកបរិវារប្រមាណ5000នាក់ភៀសខ្លួនមកសុំជ្រកកោននឹងព្រះរាជាខ្មែរព្រះជ័យជេស្តាអង្គស៊ូទ្រង់បានអនុញ្ញាតហើយចាត់ពួកលាវទាំងនោះឲ្យទៅរស់នៅក្នុងខេត្តបាទីគឺនៅជិតភូមិលាវចាស់ដែលព្រះរាជាខ្មែរទ្រង់បានឲ្យទៅរស់នៅទីនោះតាំងពីសម័យលង្វែកមកបើតាមឯកសារព្រះរាជពង្សាវតារមហាបុរសខ្មែរព្រះជ័យជេស្តាអង្គស៊ូជាព្រះរាជាមួយព្រះអង្គទ្រង់ប្រកបដោយទសពិធរាជធម៌ក្នុងរាជរបស់ព្រះអង្គព្រះពុទ្ធសាសនាបានរីកចម្រើនយ៉ាងខ្លាំងព្រះអង្គទ្រង់បានសាងអារាមពុទ្ធសាសនាជាច្រើនដូចជាវត្តកណ្ដាល5ដំឡឹងវត្តព្រៃពួនវត្តទួលឪជ្រឹងឬវត្តត្រនំជ្រឹងវត្តព្រៃរោងនៅកណ្ដាលស្ទឹងសប្ដថ្ងៃវត្តព្រះមហាសីនៅភូមិក្រាំងលវៀនិងវត្តទួលព្រះត្រីជាដើមក៏ប៉ុន្តែឯកសារខ្លះដូចជាឯកសាររបស់លោកដូហ្វាងមឺនីនិយាយថាព្រះជ័យជេស្តាអង្គស៊ូក្នុងរយៈកាលប្រមាណ30ឆ្នាំនៃការគ្រងរាជរបស់ព្រះអង្គព្រះអង្គទ្រង់បានធ្វើការកែទម្រង់ផ្នែករដ្ឋបាលនិងតុលាការដែលបានធ្វើឲ្យអំណាចព្រះរាជាចុះខ្សោយហើយធ្វើឲ្យថោកថយកិត្យានុភាពរាជបល្ល័ង្កដែលជាទង្វើបណ្ដាលឲ្យមានគ្រោះថ្នាក់ដល់ឯករាជ្យជាតិ
การล้างเศร้าริ้งหนักดาริจรานเลือกบนต่อบนตัวขณีเลือกบนตบขมุยโกนประสาบทระบังเกิดเอาล้างเศร้าริ้งรุ่ยโดเจงหมกเวงจงล้างจงล้างบรรดาเอาเมียนกาปรนนั่งปริเจงขณีจรณัยนันตีขณีหนึ่งจีเฮดบรรดาเอาการสังเตรียมระเบียงขณีไอขนมสกหนึ่งบงกอและคณะเอาชุนบอร์เปชีริดลูกไดชีริดเจริญขนมกิการปฏิขนมขมายอันชกโชพองขนมกาขังบุกนู ระบาดเจจิสดาองสูสลายลานกรงรีกุมรบบุญดองดูบานบุญชนำกบปนตาไอกษาคลาสาบานบุญชนำคือเนยชนำมวยปอนปรำปีโรยประมวยเปรอองตรงเตรีสมบัติเปรฮิจิตเตียนเตอเอาเปรสเตรีเมทะปดัยจีเปรฮิจิบทราสลายลานเศร้าดีสมบัติจีกุมรบปีดองบรรตอปีเปรอองเตอเพียงจุนจัดบดวิชูอาซีเสรีพนมเป็ง